بسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا وحبيبنا مصطفى صلى الله عليه وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين أما بعد السلام عليكم ورحمة الله تعالى وبركاته اللهم علمنا ما ينفعنا وَانْفَعْنَا بِمَا عَلَّمْتَنَا إِنَّكَ أَنْتَ الْعَلِيمُ الْحَكِيمُ បងប្អូនឥស្លាមទាំងអស់ជាទីស្រឡាញ់នៅក្នុងមេរៀនរបស់យើងថ្ងៃនេះគឺយើងចូលដល់ចម្ពោះនៃយុគអំពីរបៀបរបបនៃការសម្បះយ៉ាងសុំទឹកភ្លៀងគឺសូឡាទុលអ៊ីស្ទីស្កោយើងនឹងហៅថាសារៈសំខាន់នៃទឹកគឺមានសារៈសំខាន់ណាស់ដែលអល់ឡោះហ៊ូស៊ុបហានវ៉ាតាឡាបានបង្កើតមកបង្កើតមកក្លុកទាំងមូលនេះប្រសិនបើគ្មានទឹកគឺមិនអាចរស់បានទេជាងពេលណាហើយដែលជួបវិបត្តិដែលគ្រោះរាំងស្ងួតអត់មានភ្លៀងគឺយើងអាចសុំពីអល់ឡោះហ៊ូស៊ុបហានវ៉ាតាឡាតាមរយៈអ្វីដែលនប៊ីយើងមូហាម៉ាឌុនសុសឡាមលោកបានធ្វើឲ្យមើលជានៅក្នុងជំពូកនេះគឺអ៊ូឡាម៉ានឹងណែនាំយើងរបៀបរបបនៃការសម្បះយ៉ាងហើយនឹងលើកផុសតាងបញ្ជាក់អំពីថាតើនប៊ីលោកធ្វើដូចម្តេចរបៀបរបបនៃការសម្បះយ៉ាងសុំទឹកភ្លៀងនៅក្នុងចំណុចទី1នេះលោកសុំលើកយកអំពីសារៈសំខាន់នៃទឹកពីព្រោះអល់ឡោះជាម្ចាស់បានបញ្ជាក់ច្រើនចំណុចណាស់នៅក្នុងគម្ពីរអល់កុរអានដែលលោកសុំលើកយកតែប្រមាណអាយត៍ដើម្បីបង្ហាញអំពីសារៈសំខាន់ដែលអល់ឡោះជាម្ចាស់បានបង្កើតទឹកមកនេះដើម្បីការរស់រានមានជីវិតរបស់មកក្លុកទាំងមូលហើយយើងទាំងអស់គ្នាជាមនុស្សទទួលស្គាល់ការពិតប្រសិនបើគ្មានទឹកមិនអាចរស់បាននោះទេអល់ឡោះជាម្ចាស់បានបញ្ជាក់នៅក្នុងសូរ៉ាអល់អំបៀអាយ៉ាទី30ថាអូស៊ូប៊ីឡាហ៊ីមីនាសៃតានីរ៉ាជីមប៊ីស្មិលឡាហ៊ីរ៉ាហ្មានីរ៉ាហ៊ីមوَجَعَلْنَا مِنَ الْمَاءِ كُلَّ شَيْءٍ حَيٍّ أَفَلَا يُؤْمِنُونَ មានន័យថាយើងគឺអល់ឡោះហើយយើងបានបង្កើតអំពីទឹកឲ្យអ្វីអ្វីទាំងអស់នឹងគឺរស់រានមានជីវិតអាហ្វាឡាយុមីនូនតើពួកវានៅតែមិនមានជំនឿទៀតឬអញ្ចឹងសំណួរដែលអល់ឡោះដាក់មកឲ្យមនុស្សដែលជាអ្នកដែលមានអកលប្រាជ្ញាឆ្លាតវាងវៃជាងគេនោះឲ្យគិតពិចារណាមើលទៅលើធាតុទឹកមួយថាតើវាសំខាន់ប៉ុន្មានដល់អល់ឡោះបញ្ជាក់ប្រាប់នេះអញ្ចឹងប្រសិនបើគ្មានទឹកទេគឺអ្វីអ្វីអត់រស់បានទេអត់រស់បានទេអញ្ចឹងគឺជារឿងពិតដែលយើងទទួលស្គាល់ថាអ្វីដល់អល់ឡោះបញ្ជាក់ប្រាប់គឺជារឿងពិតដូច្នេះទឹកនេះគឺមានសារៈសំខាន់ណាស់នៅក្នុងអាយ៉ាផ្សេងទៀតអល់ឡោះបានបញ្ជាក់ថាألم تر أن الله أنزل من السماء ماء فأخرجنا به ثمرات مختلفا ألوانها نصرع الفاطر أجتي مبهي برمبي من ني تا تا نئ من مان كهين تيري تا بد برقنا الله سبحانه تعالى ترون كي جي نئ دائ بنجوه أم بي ميك نتك من ني تا تك بليان ហើយត្រង់បានបន្តទៀតថាអខរយណាបិហ៊ីសមារ៉ាទីនហើយយើងបានបញ្ចេញតាមរយៈទឹកនេះនៅផលានុផលផ្លែឈើធញ្ញជាតិផ្សេងផ្សេងមូខតាលីហ្វានអលវ៉ានូហាដែលវាមានពណ៌សម្បល់ខុសៗគ្នា
ចឹងនៅក្នុងអាយ៉ាត់នេះក៏បង្ហាញអំពីតាមរយៈទឹកគឺទ្រង់បានកើតឲ្យមានផ្លែឈើដើមឈើដើមមីដោះស្មៅអីសពបែបយ៉ាងទាំងអស់អាយ៉ាត់ច្រើនណាស់នៅក្នុងគម្ពីរអល់កូរ៉ានដែលបង្ហាញអំពីសារៈសំខាន់នេះក៏ដោយសារទឹកនេះគឺធ្វើឲ្យឲ្យមានអ្វីទាំងអស់នោះឯងនៅអាយ៉ាត់មួយទៀតដែលអល់ឡោះជាម្ចាស់បានដាក់ជាសំណួរទៅលើពពួកអ្នកដែលមានជំនឿនឹងអល់ឡោះជាម្ចាស់ថាវ៉ាឡាអ៊ិនសាអលតាហ៊ុមមិននាឡាមីនស្សម៉ាអ៊ីម៉ាអាហ្វអះយាប៊ីហ៊ីលអរដបាដអអរដបមីនបាឌីម៉ូទីហាឡាយកូលុនអល់ឡោះនុសរអលអង្កាបូតអាយ៉ាត់ទី63មានន័យថាប្រសិនមកឯងសួរពួកគេណាអោមូហាំម៉ាត់ថាណានាជាអ្នកដែលបញ្ចុះទឹកពីមេឃហើយពង្រោះអាដីដែលវាក្រៀមវាក្រោះវាងាប់ចាត់ទុកថាដីដែលអស់ជីជាតិវាស្លាប់ទៅហើយហើយតាមរយៈទឹកនេះគឺអល់ឡោះណែត្រូវបានរស់ឡើងវិញតើអ្នកណាជាអ្នកដែលបញ្ចុះទឹកនេះមកឡាយកូលុនអល់ឡោះពួកគេនឹងឆ្លើយថាគឺអល់ឡោះជាម្ចាស់អញ្ចឹងមានន័យថាអ្នកដែលមិនមានជំនឿនឹងអល់ឡោះហ៊ូស៊ុបហានតាឡាជាម្ចាស់ក៏ដោយក៏ទទួលស្គាល់ថាទឹកនេះគឺសំខាន់គឺតាមរយៈទឹកនេះគឺសំខាន់ណាស់ចលនសូមលើកយកតែ3អាយត្តនេះដើម្បីភ្ជាប់មកជាមួយនឹងជំពូកដែលនិយាយអំពីការសម្រេចយ៉ាងដើម្បីសុំទឹកភ្លៀងយើងដឹងហើយថាហុកុំនៃការសម្រេចយ៉ាងសុំទឹកភ្លៀងនេះសាឡាទុលអ៊ីស្ទីស្កនេះវាជាសុណាត់មូអកាដាមានសុណាត់ដែលគេពង្រឹងវាអត់បាយបទេមានបើសិនយើងធ្វើបានតែបើយើងអត់ធ្វើទេក៏អត់មានបាបកម្មអីដែរដោយសារវាជាប្រការសុណាត់ហើយយើងមិននៅពីយើងមូហាម៉ាត់សាឡាមតាមរយៈហាឌីសដែលនាំមកដោយអាប់ឌុលឡាអ៊ីប៊នូហ្សេតគាត់បាននិយាយថាខរជារ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាមយស្តស្គីហ្វតវជ្ជាអ៊ីឡាលកិបឡាយដូវហូវលរីដាហូវសលរកអតៃជាហរហ្វីហ៊ីម៉ាប៊ីលកិរ៉ាណូស្រានៅក្នុងហាឌីសអាល់បូខារីវមូស្លីមមានន័យថាអាប់ឌុលឡោះក៏បាននិយាយថារ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាមលោកបានចេញទៅដើម្បីសុំទឹកភ្លៀងមានន័យសម្បីយ៉ាងអ៊ីស៊ីស្កោហើយលោកបានបែរមុខទៅសំដៅទិសគីប្លាតហើយលោកលើកដៃសុំទូអាពីអល់ឡោះហ៊ូស៊ុបហានតាឡាហើយលោកបានបងវាយមានន័យថាបងវិលណែអាវរបស់លោកក្នុងពេលដែលលោកកំពុងសូត្រខុតបាសហ្នឹងគឺនឹងមានបញ្ជាក់ប្រាប់គឺលោកនឹងបងវិលអាវរបស់លោកណែត្រឡប់អាវរបស់លោកហើយលោកបានសម្បីយ៉ាង2រកាត់ហើយសូត្រឮនៅក្នុងសម្បយ៉ាងនោះអញ្ចឹងមានន័យថានេះគឺជាអ្វីដែលជាផុសតាំងបង្ហាញថាការសម្បយ៉ាងសុំទឹកភ្លៀងគឺជាសុណាស់មួយសុណាត់មួយនៅក្នុងសុណាស់របស់នប៊ីយើងមូហាម៉ាឌុនសល្លឡោះអាឡៃហ៊ីវ៉ាសាឡាមហេតុផលនៃការសុំទឹកភ្លៀងយើងដឹងទាំងអស់គ្នាហើយថាហេតុអីបានជាយើងត្រូវការសុំទឹកភ្លៀងព្រោះដោយសារគ្រោះរាំងស្ងួតដោយសារយើងត្រូវការទឹកភ្លៀងព្រោះទឹកនេះនៅយើងដឹងហើយអាយ៉ាតកូរ៉ានជាច្រើនបញ្ជាក់ប្រាប់ថាមិនមែនរស់តែមនុស្សទេសូម្បីតែសត្វក៏រស់ដោយសារទឹកដែរមានន័យថាមកក្នុងមូលរស់ដោយសារទឹកឧទាហរណ៍ថាបើអត់ទឹកភ្លៀងទេស្មៅក៏អត់ដុះបើអត់មានទឹកភ្លៀងអញ្ចឹងសត្វវិហនៈក៏គ្មានអ្វីជាចំណីរបស់វាដែរប៉ះពាល់ច្រើនណាស់តែទោះនឹងអញ្ចឹងមូលហេតុដែលសុំទឹកភ្លៀងសុំពីអល់ឡោះសុបានជាម្ចាស់ដោយសារតែយើងខ្វះទឹកដោយសារយើងត្រូវការទឹកអញ្ចឹងនេះគឺជាអ្វីដែលអល់ឡោះជាម្ចាស់តម្រូវឲ្យបំរើរបស់ទ្រង់ពេលណាដែលត្រូវការ
គឺត្រូវតែសុំចំពោះអល់ឡោះហ៊ូស្វាជាម្ចាស់តែមួយគត់អញ្ចឹងបង្ហាញអំពីឧត្តមភាពរបស់អល់ឡោះជាម្ចាស់ដែលជាទ្រង់ដែលជាម្ចាស់ជាអ្នកបង្កើតអ្វីៗទាំងអស់គឺជាពិសេសគឺយើងនិយាយចំណុចនេះគឺសំដៅទៅលើទឹកភ្លៀងដែលវាមិនមែនមកពីកន្លែងណានោះទេគឺមកពីអល់ឡោះហ៊ូស៊ុបហានតាឡាអល់ឡោះឲ្យបង្កើតឲ្យមានមូលហេតុផ្សេងៗដើម្បីឲ្យទឹកភ្លៀងនេះធ្លាក់មកអញ្ចឹងការគិតរបស់មនុស្សគ្រាន់តែមានគេហៅថាកម្រិតមួយដែលគិតថាវាមកពីនេះពីនេះដោយជាជំនឿរបស់ពពួកមូស្រីគីនអារ៉ាប់សម័យនប៊ីយើងមូហាម៉ាត់សាឡាមថាទឹកភ្លៀងនេះមិនមែនមកពីអល់ឡោះទេវាមកពីប្រភពផ្កាយនេះប្រភពផ្កាយនេះអញ្ចឹងនេះគឺជាជំនឿមួយដែលខុសឆ្គងធៀបពិតគឺអល់ឡោះជាម្ចាស់តែមួយគត់ទ្រង់ជាអ្នកដែលបញ្ចុះទឹកភ្លៀងនេះមកពេលវេលានិងរបៀបរបបនៃការសម្បះយ៉ាងអ៊ីស្ទីស្កោពេលវេលាសម្បះយ៉ាងអ៊ីស្ទីស្កោនេះអ៊ូឡាម៉ាបានលើកឡើងថាគឺជាពេលវេលាសម្បះយ៉ាងរយ៉ាទាំងពីរពេលវេលាសម្បះយ៉ាងឌូហាមានន័យថាម៉ោងព្រលឹមឡើងនឹងឯងឲ្យតែថ្ងៃរះឡើងផុតប្រប្រះជើងមេឃទិសខាងកើតហ្នឹងប្រហែលជាផុតមកដងធ្នូហ្នឹងអ្នកខ្លះថាប្រហែលជា1ម៉ែត្រកម្ពស់ពវៀនហ្នឹងគឺជាពេលវេលាដែលសម្បះយ៉ាងអ៊ីស្ទីស្កោហើយដូចសម្បះយ៉ាងរយ៉ាដែរហើយរបៀបរបបនៃការសម្បះយ៉ាងសុំទឹកភ្លៀងនេះក៏វាដូចជារបៀបរបបនៃការសម្បះយ៉ាងរយ៉ាអ៊ីឌីលអ៊ីដៃដែរសម្បះយ៉ាងរយ៉ាទឹកពីនេះដែរមានន័យថា2រកាត់ហើយទាំងចំនួនរកាត់ទាំងចំនួនទឹកកាបៀតទាំងរបៀបរបបនៃការសោតសោតលឺដូចគ្នាហើយនឹងមានខុតបាសប៉ុន្តែខុតបាសតែមួយទេសម្រាប់សម្បះយ៉ាងសុំទឹកភ្លៀងគេនឹងបញ្ជាក់ប្រាប់អ៊ីនសាអល់ឡោះអំពីរបៀបរបបអំពីការសុទ្ធខុតបាសនោះអញ្ចឹងមានន័យថាសម្បះយ៉ាងពីររកាត់ទម្រង់វាគឺដោយសម្បះយ៉ាងរយ៉ាទាំងពីរអញ្ចឹងសំដៅទៅលើថាទឹកកាបៀតត្រូវថែមទឹកកាបៀតហ្សូវ៉ាអ៊ីតទឹកកាបៀតដែលត្រូវថែមក្នុងរកាត់ទី1បន្ទាប់អំពីទឹកកាបៀតរតុលអ៊ីហ្រ៉មហើយគឺថែម7ទឹកកាបៀតទៀតអ៊ូឡាម៉ាខ្លះថា7នឹងទាំងទឹកកាបៀតរតុលអ៊ីហ្រ៉មទាំងមួយណាក៏បានដែរមានន័យថារាប់ទាំងទឹកកាបៀតរតុលអ៊ីហ្រ៉ម7អញ្ចឹងមានន័យថាទឹកកាបៀតដែលថែមនឹង6តែបើអ្នកដែលថាទឹកកាបៀតរតុលអ៊ីហ្រ៉មនឹងអត់ក្របបញ្ចូលទេ7នឹងមានន័យថាទឹកកាបៀតរតុលអ៊ីហ្រ៉មដល់ឡែកហើយថែម7ទៀតនេះគឺជាអ្វីដែលយើងអនុវត្តប្រចាំតទៅនឹងបញ្ហាសម្បះយ៉ាងរយ៉ាទាំងពីរអញ្ចឹងបើយកតាមទម្រង់សម្បះយ៉ាងរយ៉ាទាំងពីរនេះគឺត្រូវថែម7នៅរកាទី1បន្ទាប់មកសូត្រហ្វាទីហាសូត្រសូរ៉ាអីគឺធម្មតាដែលយើងចាំសូរ៉ាណាយើងសូត្រទៅហ្វាទីហាយើងដឹងហើយថាវាជារុកុនសម្រាប់សម្បះយ៉ាងដល់ឲ្យចូលដល់រកាទី2គឺដូចគ្នាទឹកកាបៀតដែលយើងផ្លាស់កាយវិការពីសុយោតឡើងមកអ៊ីតិដលនេះគឺអរត់ទេហើយគឺបន្ថែម5ទឹកកាបៀតទៅទៀតនៅក្នុងរកាត់នៅក្នុងរកាត់ទី2ហើយនេះគឺជាអ្វីដែលតកតូននឹងបញ្ហារបៀបរបបពេលវេលានិងរបៀបរបបនៃការសម្បះយ៉ាងសុំទឹកភ្លៀងព្រោះថាការសម្បះយ៉ាងសុំទឹកភ្លៀងនេះយើងពេលខ្លះជាពិសេសគឺនៅក្នុងប្រទេសដែលខ្សត់ខ្សោយទឹកនោះគឺជាពេលវេលាជារបៀបរបបនៃការសម្បះយ៉ាងដែលថ្នាក់ដឹកនាំបានកំណត់ពេលវេលាទូទាំងប្រទេសដើម្បីសម្បះយ៉ាងសុំទឹកភ្លៀងដូច្នេះលិននឹងបន្តមេរៀននេះនៅមេរៀនបន្តទៀតដើម្បីបញ្ចប់យើងសូមរំលឹកឡើងវិញបន្តិចជុំវិញមេរៀនសូមសម្បះយ៉ាងសុំទឹកភ្លៀងនេះថាគប្បីណាស់ពេលណាដែលយើងចាំបាច់គឺយើងត្រូវតែសុំអល់ឡោះហ៊ូស៊ុបហានវតាឡាព្រោះយើងខ្វះខាតយើងត្រូវសុំពីអល់ឡោះហ៊ូស៊ុបហានតាឡាអញ្ចឹងវាជាអ្នកម៉ាត់ផងដែរបើយើងគិតថាប្រទេសរបស់យើងនេះគឺជាប្រទេសដែលពោពេញដោយសម្បូរទឹកអញ្ចឹងប្រសិនបើអ្នកធ្លាប់ទៅប្រទេសដែលលំបាកឬក៏តំបន់ដែលលំបាកទឹកបានយើងដឹងថាទឹកនោះគឺមានតម្លៃណាស់គឺមានតម្លៃមែនទែន
អញ្ចឹងបានជាសាសនាអ៊ីស្លាមរំលឹកប្រាប់យើងទាំងអស់គ្នាថាការប្រើប្រាស់ទឹកត្រូវតែឲ្យដឹងនិមិត្តរបស់វាគឺមិនត្រូវខ្ជះខ្ជាយដាច់ខាតសូម្បីតែទឹកនោះជាកម្មសិទ្ធិរបស់យើងក៏ដោយនេះក៏ស្គាល់ដាច់ខាតហូកុំមានមិនអនុញ្ញាតឲ្យយើងខ្ជះខ្ជាយដែរណាអញ្ចឹងបានជាយើងគិតថាត្រូវរំលឹកគ្នាថាទឹកនេះគឺសំខាន់អញ្ចឹងទាមទារឲ្យយើងនឹងកុំខ្ជះខ្ជាយក្នុងការប្រើប្រាស់ទឹកកុំប្រើប្រាស់ទឹកអស់ត្រឹមកម្រិតដែលយើងត្រូវការគឺយើងប្រើប៉ុណ្្នឹងបានហើយព្រោះពេលដែលយើងជួបថាតំបន់ឬក៏ប្រទេសដែលអត់ទឹកបានយើងដឹងថាទឹកនោះវាថ្លៃជាងបើមិនតែយើងប្រៀបធៀបជាមួយនឹងសាំងណានៅប្រទេសមួយចំនួនដែលដូចដែលតវ៉ាធ្លាប់ដឹងហើយគឺទឹកនោះវាថ្លៃជាងសាំងទៅទៀតដោយសារអីដោយសារវាអត់សូវមានវាក្រអញ្ចឹងការផលិតមកឬក៏ការវេចខ្ចប់មកក៏វាថ្លៃអញ្ចឹងវាត្រូវជាថ្លៃជាងអារបស់ដែលយើងគិតថានៅប្រទេសរបស់យើងនេះថ្លៃណាទៅបើយើងឡើងអញ្ចឹងបានថាពេលណាដែលយើងមានទឹកគ្រប់គ្រាន់ប្រើប្រាស់គឺយើងត្រូវសូកូតចំពោះអល់ឡោះជាម្ចាស់សូកូតចំពោះអល់ឡោះជាម្ចាស់ប្រសិនបើអល់ឡោះដកតានិមិត្តនេះមួយចេញណាប្រកាសជាការរស់នៅយើងស្រមើលស្រមៃទៅមើលការរស់នៅរបស់យើងជួបបញ្ហាដោយអ្វីខ្លះគឺប្រកាសជាជួបបញ្ហាដែលយើងនឹកស្មានមិនដល់ទេជាពិសេសគឺប្រឈមនឹងការស្លាប់នេះឯងព្រោះអត់ទឹកមិនអាចអត់យូរបានទេចឹងដូច្នេះត្រឹមក្នុងមេរៀននេះទី1នេះលន់សុំសង្ខេបប៉ុណ្្នឹងឯងហើយយើងនឹងជួបគ្នាអ៊ីនសាអល់ឡោះនៅមេរៀនបន្តអំពីរំលឹកអំពីមេរៀនបន្ថែមជុំវិញបញ្ហារបៀបរបបនៃការសូត្រខុនបាយ៉ាងម៉េចយ៉ាងម៉េចហើយនឹងនបីយើងសូលឡាសឡាមលោកដូអាសូមព្រះអល់ឡោះតាមរបៀបណានៅពេលដែលយើងចូលរួមសម្រាប់យ៉ាងសូត្រខុនបាសម្រាប់សម្រាប់យ៉ាងអ៊ីស្ទីសកនោះអ៊ីនសាអល់ឡោះយើងនឹងជួបគ្នានៅមេរៀនបន្តហើយវ៉ាសូលឡានបីជីណាមូហាម៉ាឌីវ៉ាឡាអាលីវ៉ាសាប៊ីជម៉ាអ៊ីនAssalamu alaikum warahmatullahi ta'ala wabarakatuh.